ព្រឹកបាទខ្ញុំតែម្ដងលោកថាវ៉ាន់ចាលឹមប្រាប់ថាប្រលឹងរបស់អឹមសវណ្ណរិទ្ធមកលេងលោកដល់បន្ទប់ដេកបិទភ្នែកឃើញហើយថែមទាំងនិយាយបែបនេះគេនឹងចាំបានថាកាលពីថ្ងៃទី 6 ខែមីនាឆ្នាំ 2020កន្លងទៅចំបៃខ្មៅបានរៀបចំពិធីបុណ្យ 7 ថ្ងៃដើម្បីឧទ្ទិសកុសលជូនដល់មេខ្លងអឹមសវណ្ណរិទ្ធនៅវត្តទឹកថ្លាក្រោមការចូលរួមពីពុទ្ធបរិស័ទមួយចំនួនក្នុងនោះក៏មានតារាហ្វេសប៊ុកនិងតារាទីកតុក ថាវ៉ាន់ចាលឹមផងដែរក្នុងការចូលរួមពិធីបុណ្យខាងលើអតីតពិធីកនៅវិទ្យុ ABC តាវ៉ាន់ចាលឹមបានបង្ហោះរូបថតអមដោយសារចាក់ដោតដោយលោកបានលើកឡើងថាខ្ញុំជឿថាទៅចូលរួមបុណ្យខ្មោចចោលវាមិនខុសទេព្រោះមិនមែនទៅរួមកំណត់ជាមួយនឹងចោលសារនេះគឺបានធ្វើឡើងបន្ទាប់ពីលោកបានទៅចូលរួមនៅក្នុងពិធីបុណ្យសពប្រាំពីរថ្ងៃនោះក្រោយពីចូលរួមពិធីបុណ្យនោះរួចមកថាវ៉ាន់ចាលឹម មិនបានដឹកឃើញឬយល់សបិនឃើញអឹមសវណ្ណរិទ្ធនោះឡើយលុះរំលងបានមួយថ្ងៃស្រាប់តែមានរឿងហេតុដ៏គួរឲ្យព្រឺរំបានកើតឡើងចំពោះតាវ៉ាន់ចាលឹមបានរៀបរាប់នៅក្នុងវីដេអូដែលបង្ហោះចូលក្នុងបណ្ដាញសង្គម YouTube កាលពីថ្ងៃទី 16 ខែមីនាឆ្នាំ 2020កន្លងទៅក្រោយពេលទៅចូលរួមបុណ្យ 7 ថ្ងៃមេខ្លោងចាប់ចម្រិតអឹមសវណ្ណរិទ្ធហើយឃើញគេចុះព័ត៌មានច្រើនពីការទៅចូលរួមរបស់លោក លោកបន្តថានៅពេលជប់ក្នុងថ្ងៃទៅចូលរួមបុណ្យសពប្រាំពីរថ្ងៃនោះលោកអត់មានអីទេហើយលោកក៏អត់ខ្លាចអីដែរស្រាប់តែរំលងបានមួយថ្ងៃអឹមសវណ្ណរិទ្ធមកលេងលោកតែមកនេះមកបែបល្អមិនមែនមកអាក្រក់ទេមកលេងរបៀបអរគុណមកសប្បាយចិត្តចំពោះការទៅចូលរួមរបស់លោកលោកបានបន្តទៀតថាការមកនេះមិនមែនមកយល់សប្តិហើយក៏មិនមែនមកមែនទែនស្រស់ស្រស់ដែរ តែមកបែបស្រមៃស្ទើរមែនទែនលោកថាលោកដេកម៉ោង 9អត់បានគិតដល់រឿងនេះសោះស្រាប់តែបិទភ្នែកឃើញមកបីដងលោកបើកភ្នែកហើយលោកឆ្ងល់ថាខ្លួនឯងអត់គិតមិនក៏ស្រមៃឃើញទៀតលោកបានបន្តទៀតថាការមកនេះគឺមករកកន្លែងលោកដេកមកដោយថ្មឹងថ្មឹងបែបទឹកមុខញញឹម អត់មាននិយាយអ្វីទាំងអស់ហាក់សប្បាយចិត្តនឹងការចូលរួមរបស់លោករហូតដល់ម៉ោង 10 ដល់ 11 ដល់ពីរយប់លោកអត់បានដេកម៉ោង 1បិទភ្នែកដឹងតែមើកតែម្ដងម៉ោង 2ម៉ោង 3ម៉ោង 4ឲ្យតែបិទភ្នែកឃើញស្នាមញញឹមគាត់លោកបានបញ្ជាក់បន្ថែមទៀតថាលោកដេកអត់លក់រហូតដល់ម៉ោង 4 កន្លះតែលោកមិនខ្លាចនោះទេគ្រាន់តែស្រមៃឃើញហើយមានអារម្មណ៍ថាគាត់ មករកលោករហូតដល់ម៉ោង 5:30 ទើបបើកភ្នែកលែងរួចក៏លក់ទៅដែលពេលដេកក៏មិនបានយល់សប្តិទេដល់ស្អែកឡើងក៏អត់អីដែរលោកបន្តថាលើកពីនេះម៉ាក់ធរបស់លោកនៅអាមេរិកប្រាប់ថាគាត់ឃើញមិត្តភក្តិសែរូបថតអឹមសវណ្ណរិទ្ធតាំងពីតូចរហូតដល់ធំគាត់ក៏សែតបន្តពីសែហើយធំក្លិនធូបហើយមានអារម្មណ៍ថាកំពុងនៅជិតគាត់ គាត់ឡើងឲ្យធូបហើយឆាតមកប្រាប់លោកតាវ៉ាន់ចាលឹមបានបន្តថាម្ដាយធររបស់លោកគិតថាប្រហែលជាអត់មានបាឡុងព្រោះពេលស្លាប់នោះអត់មានអ្នកដាក់បាឡុងឲ្យហើយពេលធ្វើបុណ្យ 7 ថ្ងៃនោះក៏អត់មានបាឡុងឲ្យដែរមានតែផ្កាបន្តិចនឹងលោកបានបន្តថាក្រោយមកម៉ាក់ធរនិងម៉ាក់អ៊ំប្រមាណអ្នកទៀតក៏បានផ្ញើលុយឲ្យទិញបាឡុង ហើយទិញរួចលោកក៏យកទៅប្រគេនព្រះសង្ឃទៅម្នាក់ឯងដើម្បីឧទ្ទិសកុសលដល់អឹមសវណ្ណរិទ្ធកាលពីថ្ងៃទី 16 ខែមីនាលោកបានបញ្ជាក់ថាលោកបានឧទ្ទិសកុសលឲ្យពួកគេអស់អត់មានអារម្មណ៍ថាពួកគាត់មកលេងទេមានតែអឹមសវណ្ណរិទ្ធមួយប៉ុណ្ណោះដែលមានអារម្មណ៍បែបនេះលោកបានបញ្ជាក់ថានៅមុនការបង្ហោះវីដេអូចូលក្នុង YouTube លោកតាវ៉ាន់ចាលឹមក៏បានបង្ហោះនៅលើបណ្ដាញសង្គម Facebook របស់ខ្លួនផងដែរដោយរៀបរាប់ថា គេទៅចូលបុណ្យច្រើនអ្នកតែសវណ្ណរិទ្ធមកអរគុណតែខ្ញុំម្នាក់ស្រស់ស្រស់មកលេងពេញមួយយប់ហើយបន្តទៅលេងម៉ាក់ធွားនិងម៉ាក់អ៊ំដល់អាមេរិកទៀតដោយគាត់បានឲ្យពួកយើងដឹងថាគាត់ខ្វះរបស់ប្រើថ្ងៃនេះម៉ាក់ធွားរួមទាំងអ៊ំអ៊ំនៅអាមេរិកបានទិញរបស់ប្រើប្រាស់ឧទ្ទិសកុសលជូនដល់សវណ្ណរិទ្ធសង្ឃឹមថានឹងទទួលបានបាទនេះគឺជាការរៀបរាប់របស់តាវ៉ាន់ចាលឹមនៅរឿងគួរឲ្យព្រឺក្បាល ដោយប្រលឹងរបស់អឹមសវណ្ណរិទ្ធនឹងបានមកលេងលោកដល់បន្ទប់ហើយមិនត្រឹមតែប៉ុណ្ណោះលោកថាបានទៅលេងដល់ម្ដាយធម៌និងម៉ាក់អ៊ំរបស់គាត់នៅអាមេរិកទៀតផងដោយក្នុងនោះគាត់បានបញ្ជាក់ថា
ថាតើអ្នកទាំងអស់គ្នាជឿទៅលើរឿងព្រលឹងអ្នកដែលបានស្លាប់ទៅមកលេងដែរឬទេបាទបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា